តាមលើថ្ងៃទី3នៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្ការណាត់ទី5ឆ្នាំ2022គឺបានបន្តប្រព្រឹត្តទៅដោយរលូនមានសន្តិសុខសវត្ថិភាពស្ដាប់ធ្នាប់ល្អនៅក្រមអំពើហ ংস ាកើតឡើងនោះទីតាមសេចក្តីប្រកាសរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលវាលំឡាយពីយុទ្ធនាការនេះ ហើយបាទតាមសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី3នៃយុទ្ធនាការឃោសនានេះមិនសូវមានការហើយក្បួននោះទេដោយភាគច្រើនជាការជួបជុំចាក់មីក្រូនៅតាមទីស្នាក់ការគណៈបកនឹងឆ្លាត់តាមភូមិក្នុងឃុំសង្កាត់ការចាយខិតតាមផ្ទះនិងមានសកម្មភាពហើយក្បួនឃោសនាមួយចំនួនផងដែរ kenapa នយោបាយដែលមានបញ្ជីប័យកជនឈរឈ្មោះបោះឆ្នោតបានធ្វើសកម្មភាពឃោសនាអំពីគោលនយោបាយក្នុងគណៈកម្មាធិការនយោបាយរបស់ខ្លួននៅតាមម៉ូឌុលបោះឆ្នោតឃុំសង្កាត់នីមួយៗតាមលទ្ធភាពនិងមុខជ ாய் ផ្សេងផ្សេងរបស់គណៈបកនយោបាយនីមួយៗ សមជំរាបជូនថាការកโសនារបស់ឆ្នាំជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់អាណត្តិទី5ឆ្នាំ2022គឺមានរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី21ខែឧសភាដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2022ដោយការធ្វើស្កម្មភាពកโសនាត្រូវគោរពច្បាប់ប័ណ្ណបញ្ជានិងនីតិវិធីរួមទាំងសេចក្តីណែនាំរបស់គយច្បាប់ផងដែរ